ស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃប្រធានបទថ្ងៃនេះក្រោមចំណងជើងថាជំនួយក្នុងគ្រាអាសន្នព្រះគម្ពីរណាហួមជំពូក1ខ7ព្រះអង្គម្ចាស់មានបហារតីសប្បុរសព្រះអង្គជាជំរកនៅគ្រាមានអាសន្នព្រះអង្គនឹងមើលថែអស់អ្នកដែលផ្ញើជីវិតលើព្រះអង្គព្រះគម្ពីរណាហួមជំពូក1ខ7ព្រៃមនអ្នកស្ដាប់ចិត្តទីមេត្រីពេលខ្លះខ្ញុំប្រាថ្នាចង់ឲ្យមនុស្សទាំងអស់ធ្វើដូចគ្នានៅគ្រប់ទីកន្លែងដូចជាការចេញច្បាប់អន្តរជាតិថាគ្រប់ទាំងក្បាលរូម៉ានីទឹកនៅជុំវិញពិភពលោកនឹងមានស្តង់ដារដូចគ្នាគឺទឹកក្តៅនៅខាងឆ្វេងហើយទឹកត្រជាក់នៅខាងស្តាំពណ៌ក្រហមសម្រាប់ទឹកក្តៅហើយពណ៌ខៀវសម្រាប់ទឹកត្រជាក់ហើយការបិទបើកទឹកនឹងមានលក្ខណៈដូចគ្នាដែរបើអញ្ចឹងមែននោះការនេះនឹងធ្វើឲ្យពិភពលោកជាកន្លែងមួយកាន់តែមានសុវត្ថិភាពនិងការពារអ្នកពីការរលាកទឹកក្តៅនៅពេលដែលលោកអ្នកចូលទៅងូតទឹកដោយសារតែអ្នកគិតថាក្បាលរូម៉ានីទឹកនោះគឺដំណើរការដូចគ្នានឹងក្បាលរូម៉ានីទឹកនៅផ្ទះរបស់លោកអ្នកដែរលេខសង្គ្រោះបន្ទាន់ក៏ខ្ញុំចង់ឲ្យមានលក្ខណៈដូចគ្នាផងដែរនៅប្រទេសខ្លះពេលចុចលេខ911វាចូលទៅកាន់ស្ថានីយ៍ប៉ូលីសឬអគ្គិភ័យប៉ុន្តែការចុចលេខដដែលនេះនៅប្រទេសផ្សេងទៀតវាបែរជាចូលទៅផ្នែកណាមួយផ្សេងហើយអ្នកលើសំឡេងនៅលើទូរស័ព្ទដូចជាអ្នកកំពុងតែនិយាយទៅកាន់មនុស្សមកពិភពផ្សេងចឹងដែរទោះបីជាយ៉ាងណាមានរឿងខ្លះដែលប្រើជាសកលបានដូចជាពាក្យថាអរព្រះគុណព្រះជាម្ចាស់ Thank God ឬក៏ពាក្យថា Hallelujah Hallelujah ដែលនាំឲ្យមានការឆ្លើយតបដូចគ្នាមិនថាលោកអ្នកស្ថិតនៅទីកន្លែងណាប្រទេសណាក៏ដោយបើសិនជាលោកអ្នកសាកញញឹមដាក់ទីរក់ហើយមើលទឹកមុខរបស់ម្ដាយគេទៅមើលនៅពេលដែលអ្នកញញឹមដាក់កូនតូចនោះម្ដាយទីរក់នោះក៏ញញឹមផងដែរវាដូចជាមានភាពតបភ្ជាប់ខាងទំនាក់ទំនងរវាងទីរក់និងម្ដាយហើយនៅពេលដែលអ្នកបង្ហាញស្នាមញញឹមដាក់ទីរក់មិនថាអ្នកញញឹមទៅកាន់ជនជាតិរុស្ស៊ីចិនឬហ្វីលីពីននោះឡើយម្ដាយរបស់ទីរក់នោះយល់ពីភាសានៃសេចក្ដីស្រឡាញ់ហើយអ្នកផ្សារភ្ជាប់ទំនាក់ទំនងជាមួយគេតាមពិតទៅវាដូចគ្នាអញ្ចឹងដែរជាមួយនឹងព្រះជាម្ចាស់មានពេលម្ដងនោះខ្ញុំកំពុងតែនិយាយទៅកាន់មិត្តភ័ក្ដិម្នាក់ដែលភរិយារបស់គាត់បានគេងសម្រាកព្យាបាលនៅមន្ទីរពេទ្យរយៈពេល58ថ្ងៃពួកគេស្ថិតនៅក្នុងវ័យ80ឆ្នាំហើយគ្មានកូនមើលថែពួកគេឡើយគាត់បានមានប្រសាសន៍ថាក្រោយអាយុ70ឆ្នាំអ្នកត្រូវរស់នៅដោយខ្លួនឯង70ឆ្នាំគឺជាអាយុមួយដែលមានចែងនៅក្នុងបទគម្ពីរទំនុកតម្កើងជំពូកទី90ដែលបានចែងថាកំណត់អាយុនៃយើងខ្ញុំគឺបានត្រឹម70ឆ្នាំទេត្បិតអាយុយើងខ្ញុំឆាប់កន្លងទៅហើយយើងខ្ញុំហើរទៅបាត់ខគម្ពីរនេះចែងត្រូវណាស់សំណួរសួរថាតើលោកអ្នកធ្លាប់អរប្រគុណព្រះជាម្ចាស់ដែរឬទេថាខ្សែទូរស័ព្ទនៅស្ថានសួគ៌មិនដែលរវល់ពេកនិងអរប្រគុណទ្រង់ដែលព្រះជាម្ចាស់មិនដែលនឿយហត់ពេកមិនខ្វល់ខ្វាយឬរវល់ពេកក្នុងការស្ដាប់ឬសម្រែករបស់អ្នកដែរឬទេបទគម្ពីរសុភាសិតជំពូក18ខ10ចែងផងដែរថាព្រះនាមរបស់ព្រះម្ចាស់ជាបន្ទាយដ៏រឹងមាំដែលមនុស្សសុចរិតរត់មកជ្រកកោនដើម្បីឲ្យបានសុខព្រះគម្ពីរទំនុកតម្កើងជំពូក27ខ5ត្បិតនៅពេលដែលខ្ញុំមានអាសន្នព្រះអង្គតែងឲ្យខ្ញុំជ្រកក្នុងជំរករបស់ព្រះអង្គព្រះ
្រះអង្គតែងលាក់បំពួនខ្ញុំនៅក្នុងព្រះពន្លាព្រះអង្គលើកខ្ញុំដាក់នៅលើថ្មដានៅក្នុងគ្រាអាសន្នលោកណាហ៊ូមបានសរសេរដូច្នេះថាព្រះអម្ចាស់មានបហារតីសប្បុរសព្រះអង្គជាជំរោគនៅគ្រាមានអាសន្នព្រះអង្គមើលថែទាំអស់អ្នកដែលផ្ញើជីវិតលើព្រះអង្គព្រះគម្ពីរណាហ៊ូមជំពូក1ខ7ជាការពិតនៅពេលដែលយើងមានគ្រោះអាសន្នផ្សេងផ្សេងយើងចង់ហៅទៅលេខពិសេសពេលខ្លះក៏យើងមិនបានទទួលការឆ្លើយតបភ្លាមភ្លាមដូចជាហៅឡានពេទ្យដូចជាហៅឡានទឹកពេលខ្លះធ្វើឲ្យយើងខកចិត្តផងដែរដោយសារលេខពិសេសនោះมันមានការឆ្លើយតបជាបន្ទាន់ប៉ុន្តែព្រះជាម្ចាស់ខ្វល់ខ្វាយអំពីសម្រែកនៃដួងចិត្តរបស់លោកអ្នកថ្ងៃដ៏អាក្រក់របស់អ្នកនិងពេលដែលអ្នកត្រូវប្រាប់នរណាម្នាក់ពីអារម្មណ៍របស់អ្នកទ្រង់ជ្រាបដឹងទ្រង់ស្ដាប់ឮហើយទ្រង់យកចិត្តទុកដាក់ចំពោះសម្រែកទូសូមរបស់លោកអ្នកជាពិតប្រាកដព្រះជាម្ចាស់មិនគ្រាន់តែជាលេខពិសេសដើម្បីឲ្យយើងហៅទូរស័ព្ទប៉ុណ្ណោះទេប៉ុន្តែព្រះអង្គជាប្រភពនៃការកំសាន្តចិត្តនិងជាជំនួយដើម្បីរំដោះអ្នកចេញពីគ្រាអាសន្នប៉ុណ្ណោះទេប៉ុន្តែទ្រង់ក៏គង់នៅសម្រាប់ដំណើរជីវិតទាំងមូលរបស់លោកអ្នកហើយទ្រង់គង់នៅចាំជួយលោកអ្នកជានិច្ចមិនថាស្ថានភាពជីវិតរបស់អ្នកបែបណាក៏ដោយចុះទោះបីជាលោកអ្នកស្ថិតនៅកន្លែងណាក៏ដោយចូលរៀនអរព្រះគុណព្រះជាម្ចាស់ត្បិតទ្រង់គង់នៅចិត្តអ្នកហើយស្ដាប់ឮសម្រែកនៃដួងចិត្តនិងពាក្យអធិដ្ឋានរបស់លោកអ្នកជានិច្ចសូមអគុណសូមព្រះជាម្ចាស់ប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរវិវរណៈជំពូកទី21អំបញ្ញមិញនេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org